ជំរាបសួរលោកតាលោកយាយអ៊ំពូមីងដែលកំពុងតែជួបប្រទះនឹងបញ្ហានោមញឹកនោមទាស់នោមមកមានក្លិននោមមកបែកពពុះពិបាកនៅក្នុងការនោមម្ដងម្ដងអស់កម្លាំងអសេះអសោះជាពិសេសមកយប់មកយប់អត់ដែលបានសម្រាកទេដោយសារតែយើងត្រូវងើបទៅនោមបើសិនជាពុកម៉ែបងប្អូនកំពុងតែជួបប្រទះជាមួយនឹងអាការៈអស់នេះដែរអ្នកគ្រូសូមណែនាំអំពីផលិតផលមួយដែលមានឈ្មោះថា Rino ដែលឯកទេសទៅលើបញ្ហាតម្រងនោមហើយបើសិនជាពុកម៉ែបងប្អូនកំពុងតែជួបប្រទះនៅបញ្ហាអស់នេះមានន័យថា ពុកម៉ែបងប្អូនកំពុងតែមានបញ្ហារលាកតម្រងនោមមានបញ្ហារលាកផ្លោងនោមគ្រោះតម្រងនោមជាពិសេសមានន័យថាពុកម៉ែបងប្អូនមានបញ្ហាប្រព័ន្ធបង្ហួរនោមហើយបើសិនជាពុកម៉ែបងប្អូនមិនចង់យឺតយ៉ាវនៅក្នុងការព្យាបាលមិនចង់ធ្វើការលាងឈាមទៅថ្ងៃអនាគតអាចជ្រើសរើសធ្វើការប្រើប្រាស់ជាមួយឱសថធម្មជាតិរីណូបានដែលជាផលិតផលស្តង់ដារបស់សហរដ្ឋអាមេរិកសូម្បីតែលោកពូជាសំណាងក៏គាត់បានធ្វើការប្រើប្រាស់ដែរដោយសារវាជាផលិតផល ដែលមានស្តង់ដារលេខ1មានការធានាជូនត្រឹមត្រូវហើយពុកម៉ែបងប្អូនណាខ្លះដែលមិនទាន់បានដឹងព័ត៌មានបន្ថែមអាចចូលមើល page ខាងអ្នកគ្រូទំនាក់ទំនងចូល page ឬក៏ទំនាក់ទំនងតាមលេខទូរស័ព្ទទាំង3ប្រព័ន្ធដែលមាននៅក្នុង page ខាងអ្នកគ្រូបាន។